កាច់នៃពោះឡើងទៅ2បាទពោះចូលនេះបាទអើយទៅហើយហ่าដល់កោហើយមកកាច់ពោះ7ហ่าអូអ่าអកោហ่าអាសំវឹងអង្ដកកោហេអូបុករះតាំងពីចុងដើមទីបន្លែលក់បន្លែមកហ្មងបងប៉ិនបងអូននៅខាងមុខគ្នាទៀតនេះបងពងជិះម៉ូតូឬក៏យ៉ាងម៉េចអត់ទេខ្ញុំទុកនៅម៉ូតូយឹកមកចូលយកបន្លែអញ្ចឹងគាត់លឺទៀងខ្ញុំរត់ចេញពីម៉ូតូហ្មងរត់ចេញពីម៉ូតូមកយកបន្លែអត់ទេខ្ញុំគាត់លឺទៀងខ្ញុំរត់ចេញពីម៉ូតូហ្មងរត់ចេញពីម៉ូតូមកហ្មងណាបងណាបាទចឹងនៅពេលហ្នឹងបងអាចបានជិះលើម៉ូតូទេបើខ្ញុំឈើនៅឈើឯម៉ូតូហ្នឹងហ្មងបាទនៅពេលដែលបងឃើញហេតុការណ៍ហ្នឹងមនុស្សប្រហែលអ្នកដែលរបួសដែរបងគាត់បុករះហ្នឹងច្រើនណាស់បងខ្ញុំមើលទៅអត់ដឹងថាប្រហែលអ្នកគាត់ជិះឆាយឆោតជាង10អ្នកបងជិត10អ្នកបាទចំស្រីហ្មងប្រហែលមើលទៅបងអត់ដឹងណាស់បងខ្ញុំច្រើនណាស់បងខ្ញុំមួយខនប្រពន្ធខ្ញុំនៅក្រោមលមកទៀតដល់អញ្ចឹងខ្ញុំខ្វាយស្រីស្មារត់ប្រពន្ធចាំបើប្រពន្ធបងឯងរបួសដែរនៅក្រោមលមកនៅក្រោមលមកដួលហ្នឹងអត់ទាន់របួសបានក្របចំអាឡាញ់ច្រឡោះបងអូមកលឺសូរសំឡេងយ៉ាងម៉េចដែរបងខ្លាំងបងហើយលឺខ្លាំងមែនតើបងប្រហែលអ្នកបងមើលទៅបួសច្រើនណាស់មកជួនហ្នឹងបងរបួសច្រើនណាស់ប្រហែលម៉ានអ្នកបងមើលទៅខ្ញុំមិនបានហាប់ទេបងហើយព្រោះខ្ញុំមិនឲ្យភ័យខ្ញុំបានហាប់ទេបងមិនត្រូវខ្លាំងបងខ្ញុំមិនត្រូវអីទេបងជាអាជីវករលក់អីដែរខ្ញុំបើកលម្អមកទិញបន្លែបងបើកលម្អហ្នឹងបងណាចាអូប្រិមិត្តបាទនេះលម្អហេម៉ូតូលម្អគាត់ណាបុករះពេញផ្លូវនេះបាទគាត់ណាបុករះជា10អ្នកអើបងប្អូនមើលណាណែអេ10អ្នកជិត10អ្នកប្រិមិត្តបាទក៏អ្នកលពោះបាទសូមលំអងកាយគោរពនិងជំរាបសួរប្រិមិត្តឥឡូវនេះមានករណីរថយន្តលួចស៊ីមួយគ្រឿងបានបើកបុករះបាទនៅទីតាំងចំណុចសំទុះរថយន្ត OD ប្រិមិត្តបាទបានបើកបុករះឥឡូវនេះសមត្ថកិច្ចពងខាត់ឲ្យប្រិមិត្តបាទពងខាត់ឲ្យបើកឡានបាទឥឡូវកំពុងតែធ្វើការខាត់ឲ្យបានឃើញបាទបុករះអត់មកលើទេបងប្រិមិត្តបាទឥឡូវសមត្ថកិច្ចប្រើធွာក្តៅឲ្យប្រិមិត្តបាទកងតែធ្វើការប្រើធွာក្តៅឲ្យប្រិមិត្តបាទដោយសារតែអ្នកបើករថយន្តហ្នឹងគាត់នៅប្រើធ្វើការព្យាយាមជាន់រថយន្តរត់គេចទៀតប្រិមិត្តបាទទាំងសម្ភារៈអូពងមួយឆ្លួរមួយចិនពងមួយឆ្លួរបាទមកនៅស្រុកខ្មែរមិនគោរពច្បាប់ស្រុកខ្មែរនៅស្រេចអើយបាទខ្ញុំបានជួយបាទខ្ញុំស្ដាយ slot អីដែរមកតែខ្ញុំមានធ្វើបាទបាទព្រោះធោះតែជាអត់ស្ដាប់ទេបាទយើង live បន្តយើងស្រាច់មកយើងមួយនេះបាទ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 ស្រាប់ហើយខ្ញុំរៀមមកបងអើយបាទនៅផ្លូវចាំងស្រាប់បន្តបាទនៅពករះនៅច្បាស់ទៅបាទទៅទីងមកវ៉ាហេគឺទៀងហွာទៅបាទបាទកម្លាំងសមត្ថកិច្ចទៅលើឡានយ៉ាមិនអត់ព្រមចូលទេហេមក What to ដល់នេះហ่ะចាំបងៗស្រួលបួសសិនណាបើថាមិនបងនិយាយជាភាសាចិនព្រមមិនគឺថាជនយើងបាទសង្ឃាសង្ឃាថាយើងជនចិនចិនហើយពួកយើងចិនហើយបាទព្រមមិនមកពុកគាត់វិញឲ្យបោលវិញផ្លូវតែម្ដងបាទវិញផ្លូវអត់ដល់តែមានអារម្មណ៍របួសបងសមត្ថកិច្ចរួមមានអ្នករួមរបួសទេបងហើយតាមប្រព័ន្ធព័ត៌មានគឺជនរងគ្រោះយើងរាប់អត់អស់ទេបាទច្រើនណាស់បាទហើយជនរងគ្រោះមានតាមប្រមាណអ្នកអីដែលរួមរបួសប្រិមិត្តលើកម្លាំងសមត្ថកិច្ចលោកគ្រូដែលចាត់ទីហ្នឹងហើយឥឡូវនេះប្រិមិត្តបាទកំពុងតែមានការភ្ញាក់ផ្អើលខ្លាំងមែនតើនៅចំណុចទីតាំងស្វីនជ្រោយច្បារហ្នឹងប្រិមិត្តបាទ7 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 7
ហើយសុំទោសនៅទីតាំងច្បារអំពៅប្រិមិត្តបាទលឺហើយអូនឥឡូវប្រិមិត្តឃើញហើយបាទនៅវេលាម៉ោង4ទៀបភ្លឺនេះបាទនៅវេលាម៉ោង4ទៀបភ្លឺនេះគឺមានអកណ្ណីរថយន្ត OD មួយគ្រឿងបើកបរដោយបរិសុទ្ធជាតិចិនម្នាក់បានបើកបុករះអាជីវករដែលលក់នៅលើផ្លូវបណ្ដាលឲ្យមានអ្នករបួសបងបងបងចរាចរសុំអាម៉ាត់មកបងបងចរាចរបងបងសមត្ថកិច្ចសុំសួរអាម៉ាត់មកបងមានអ្នករបួសមកនេះឥឡូវនេះសមត្ថកិច្ចបាទគាត់កំពុងតែពិបាកមែនតើហ៎ម៉ូតូនេះម៉ូតូមកសុំបន្តិចមកបងបលីបងនេះម៉ូតូប្រិមិត្តបាទម៉ូតូអាជីវករដែលគាត់លក់បន្លែបាទបាទម៉ូតូនៅក្រុមឡានមកប្រិមិត្តបាទបងសុំសួរអាម៉ាត់មកបងមកនេះតោះឥឡូវនេះគាត់កំពុងឲ្យគាត់ទេតោះអូមកអត់មកបាទឥឡូវសមត្ថកិច្ចខាត់ខ្លួនឯប្រិមិត្តបាទបានធ្វើការខាត់ខ្លួនឯណៃខ្លាំងជាងបលីឯងឥឡូវបលីខាត់ឯប្រិមិត្តបាទបងរបស់ម៉ាណែដែរបងមានដឹងថារបស់ម៉ាណែឯងបងពោះមានជាជនថា5នាក់4 5នាក់ឥឡូវយកទៅពេលបាទ5នាក់បងបាទចុំខ្ញុំឈឺដៃវាទៀតបងទាញមកបងយើងធ្វើកាយបាទគាត់ធ្វើគាត់ប្រុសស្ដាប់មកតែគេឥឡូវចុះមកលើអត់មានគ្រប់ច្បាប់ស្រុកខ្មែរយំបន្តិចអត់មានខ្លាយសមត្ថកិច្ចស្រុកខ្មែរបន្តិចសោះបងប្អូនណាអត់មានខ្លាយបលីបន្តិចទេបងប្អូនណាហើយនឹងអង្គុយក្នុងឡាននឹងបាទអត់ចេះនិយាយចិនទេនិយាយតែគាត់ស្ដាប់បានតដែលបងសុំបន្តិចមកកុំបានតែបលីបលែងឲ្យវិជាពលរដ្ឋណាបងបលីសុំម៉ាត់មកបងរបួសម៉ាណែដែរលពូរបួសម៉ាណែដែរបងបងនេះអត់ដឹងទេអត់ដឹងបាទបាទបងចូលមកបលីទៀតបាទដាច់ហើយលើនេះជួយចិត្តនេះមិនព្រមអត់ព្រមចុះទៅលើរថយន្តទេប្រិមិត្តបាទតែសម្បត្តិតែមិនអត់ថាបាទខណ្ឌច្បាប់អំពើផ្នែកចរាចរណ៍លើគោលឬតែសម្បត្តិតែមិនព្រមមូលដ្ឋានច្បាប់អំពើទី2បងបានមើលមកកន្លែងក៏ខ្ញុំមានមកមែនតើតែម្ដងបាទគូប្រកាសមុខនេះមួយនេះបាទជួយចិត្តនេះមិនព្រមដែរហើយឥឡូវសមត្ថកិច្ចបាទបាទសមត្ថកិច្ចពាក់អាវឯកសន្តានប៉ុណ្ណឹងគាត់មិនអោយតម្លៃមិនគ្រប់បន្តិចសោះម៉ូតូប្រិមិត្តបាទម៉ូតូនៅក្រោមឡានទាំងអស់ឥឡូវគាត់ព្រមចុះណាបងបលីបងបាទចុះគាត់យកអីវ៉ាន់គាត់តិចបងមានដឹងថាម្ដងម៉ោងនេះមានអ្នករបួសម៉ាណែឯងបងបុកនឹងបុកឥឡូវបលីយកទៅឯងបាទឥឡូវសមត្ថកិច្ចនៃបុកឡាន7បាទព្រមចុះនេះបាទទៅឯងបាទអើកោអីមកតែកិច្ចពតបាទអើអូទៀតកោអើអើកោអីអើអើសំវឹងអង្គដល់កោអីអូយអើនេះបើសិនជាបលីបលែងបើសិនជាបលីអត់មកអត់តាន់វិញជាពលរដ្ឋស្វាគមន៍ទួសាច់មកបងប្អូនណា
បុករះបាទមាញ់ប៉ូលីសផ្ដល់មកយើងថារបួស5នាក់បងប្អូនបាទឥឡូវយើងសួរអ្នកដែលរងគ្រោះនៅទីតាំងកន្លែងកើតហេតុសិនមើល OD 1ខ្ទេចហ្មងប្រិមិត្តបាទមើលណាអេមើលណា OD មកគ្រឿងខ្ទេចហ្មងប្រិមិត្តបាទ OD គ្រាន់តែផ្នែកខាងមុខខ្ទេចមើលយើងនេះមើលណែមកចំហៀងហ្នឹងណាអេអេមើលវិជាពលរដ្ឋគាត់យកដងឆាត់ដាក់កល់កង់ហ្មងកុំឲ្យទៅមុខទៀតអេមកខាងនោះប្រិមិត្តបាទយើងទៅមើលខាងនោះមើលម៉ូតូហ្នឹងមើលម៉ូតូបងប្អូនណែម៉ូតូរបស់ជនរងគ្រោះបងប្អូនបាទរបួស10នាក់ម៉ូតូរបស់ជនរងគ្រោះបាទមានធ្ងន់មានស្រាលទៀតឥឡូវយើងទៅសួរអ្នកឃើញហេតុការអូនោមចាំម៉ូតូបងសុំសួរម៉ាត់បងបងចាំម៉ូតូឲ្យបងបាទបងបងមានឈ្មោះអីដែរបងពួកសៀនសុផាតបងអាយុប៉ុន្មានដែរបងឆ្នាំនេះអាយុ35បង35ឆ្នាំហើយបងនិយាយបានតិចបានហើយបងដំបងឡើយហេតុការនឹងយ៉ាងម៉េចដែរបងគាត់ពុករះតាំងពីចុងដើមទីបន្លែលក់បន្លែមកហ្មងបងប៉ិនបងអូននៅខាងមុខគនីធាននេះបងពងជិះម៉ូតូឬក៏យ៉ាងម៉េចអត់ទេខ្ញុំទុកនៅម៉ូតូញឹកមកចូលយកបន្លែអញ្ចឹងគាត់លឺទៀងខ្ញុំរត់ចេញពីម៉ូតូហ្មងរត់ចេញពីម៉ូតូមកយកបន្លែអត់ទេគាត់លឺទៀងខ្ញុំរត់ចេញពីម៉ូតូហ្មងរត់ចេញពីម៉ូតូមកហ្មងណាបងណាបាទអញ្ចឹងនៅពេលហ្នឹងបងអាចបានជិះលើម៉ូតូទេបើខ្ញុំឈើនៅឈើឯម៉ូតូហ្នឹងហ្មងបាទនៅពេលដែលបងឃើញហេតុការណ៍ហ្នឹងមនុស្សប្រហែលអ្នកដែលរបួសដែរបងគាត់បុករះហ្នឹងច្រើនណាស់បងខ្ញុំមើលទៅអត់ដឹងថាប្រហែលអ្នកគាត់ឆ្លាតឆោតជាង10អ្នកបងជិត10អ្នកបាទចំស្រីហ្មងប្រហែលមើលទៅបងអត់ដឹងដែរបងខ្ញុំច្រើនណាស់បងខ្ញុំណាមួយខនប្រពន្ធខ្ញុំនៅក្រោមលំអកទៀតដល់អញ្ចឹងខ្ញុំស្វែងស្រីស្វែងរត់ប្រពន្ធអញ្ចឹងបើប្រពន្ធមកឯងរបួសដែរនៅក្រោមលំអកនៅក្រោមលំអកដួលហ្នឹងអត់ទាន់របួសបានក្រើបចំអាឡាញ់ច្រឡោះបងអូចំអាច្រឡោះកាន់អីជាងចូលបងខ្ញុំច្រឡោះហ្នឹងអញ្ចឹងគាត់មានរបួសអីបងឥឡូវនេះអត់មានគាត់មានអីណាបងណាឥឡូវបងពីណាប្រពន្ធអត់មានរបួសអីណាបងណាខ្ញុំរបួសជើងជាហៀងបងរបួសតែជើងមួយជើងអូឥឡូវនេះរបួសតិចតួចដែរប៉ុន្តែឥឡូវនេះម៉ូតូខ្ទេចអស់ហើយក្រុមហ្នឹងតិចអស់បងបាទអរគុណច្រើនបងអរគុណច្រើនអរគុណបងអូប្រិមិត្តបាទនេះលម៉ោកហេម៉ូតូលម៉ោកគាត់ណាបុករះពេញផ្លូវនេះបាទគាត់ណាបុករះជា10នាក់អើបងប្អូនមើលណាណែអេ10នាក់ជិត10នាក់ប្រិមិត្តបាទគាត់អ្នករបួសនេះជាព័ត៌មានបាទធម្មតាយើងទទួលបានណាបងប្អូនបាទព័ត៌មានបាទធម្មតាយើងទទួលបានជិត10នាក់បាទម្ចាស់កង់3ក៏តាណាបាត់ដែរបងមុខរះហ្មងបាទมันធម្មតាទេបងប្អូនបាទបាទមិនដឹងគាត់ចេញពីសង្វឹងមកពីណាទេអញ្ចឹងគាត់ចេញមកពីផឹកស៊ីកន្លែងណាទេបាទបានមកបកគ្រោះអ្នកចរាចរណ៍ណែមកសំសួរអ៊ំបន្តិចអ៊ំស្រីអ៊ំអូអ៊ំនៅអ៊ំនៅត្រូវរបួសនោះនេះអ៊ំនេះអ៊ំមានឈ្មោះអីដែរអ៊ំខ្ញុំមុំសវីអូនអាយុប៉ុន្មានអ៊ំឆ្នាំនេះ65ឆ្នាំ65ឆ្នាំហើយចាអ៊ំអង្គុយលក់ហ្នឹងយ៉ាងម៉េចដែរអ៊ំដបងឡើយខ្ញុំអង្គុយទេខ្ញុំដើរប្រមូលបន្លែហ្នឹងបាទគ្រាន់តែគឺសូមមកផាំងមកវាក្លែកទៅវាខ្ទាតមកបដហើយឲ្យខ្ញុំដឹងរត់ទៅណារួយកូនមកខ្ទាតខ្ញុំមកដល់ហ្នឹងហ្មងខ្លួនឯងឥឡូវក្បាលជង្គង់ខ្ញុំងើបបាត់រួយទេហើយជះស្អីលើធូងអឡអ៊ំជិះទៅប៉ែអ៊ំអ៊ំបែងចៅមកអ៊ំណោះចាចាំខ្ញុំចាំប្តីខ្ញុំមកឥឡូវប្តីខ្ញុំវាមិនទាន់ឃើញមកនេះម៉ាឥឡូវអ៊ំអ៊ំជិះទៅប៉ែសិនតើអ៊ំអីចាំគេណាយកគាត់ទៅគាត់ដើររស់ចាំមើលខ្ញុំដើររួយទៅចាំនឹកកូនខ្ញុំនេះដែរហ្នឹងកូនខ្ញុំទៅប៉ែណាទៀតអ៊ំអត់អីទេខ្ញុំទៅប៉ែតើអ៊ំទៅប៉ែរត់ទៅណាអ៊ំណាប៉ែណាទៅកូនប៉ែរត់បាទប៉ែរស់ស៊ីក៏បានប៉ែណាក៏បានអ៊ំទៅប៉ែឲ្យតែមានប៉ែរត់ណាអ៊ំណាឈប់ឈប់ឈប់ខ្ញុំអ៊ំមានបានបោសសអហ៎មានទេអូជន់បាទអ្នកគាត់ណាបងប្អូនអើយអ៊ំលក់អ៊ំលក់បន្លែមកយកបានប៉ុន្មានអ៊ំខ្ញុំលក់ខ្ញុំតែងតាខ្ញុំលក់សារប្រៃឯងកូនមកអូយអ៊ំអើយអ៊ំអ៊ំអើយសូមជួយខ្ញុំសោកស្ដាយពីបកដែររស់ស៊ីនៅលើដងផ្លូវតាមម្ដាយផ្លូវជាលេខ1ម្ដុំស្បាច្បាមអំពៅនេះ
ហានិភ័យណាបងប្អូនអើយបាទឥឡូវសុំសួរបងចរាចរណ៍បន្តិចមើលបងបាទឥឡូវយើងសួរប៉ូលីសចរាចរណ៍តិចប្រិមិត្តបាទគាត់បាញ់កនុះអស់ហើយយើងនឹងធ្វើការសួរគាត់តិចឥឡូវគាត់បាញ់កនុះនេះដើម្បីធ្វើការយករថយន្តចូលគៀនតាមមើលទៅម៉ូតូនៅក្រោមឡានប្រិមិត្តបាទបងមិញតកងឡានយើងនឹងបញ្ជូនទៅណាបងយើងបញ្ជូនទៅណាយកទៅទុកខាន់មិញបងយើងមានដឹងអ្នកលបុះម៉ាណែឯងបងម្ដងម៉ោងនេះអត់តន់ទេបងនេះអរគុណច្រើនបងអរគុណយកទៅខាន់ហើយតែឥឡូវនេះរឿងគ្រោះណាចរាចរណ៍នឹងយើងយកទៅណាវិញបងក្រុងខងពលយកទៅស្នងការក្រុងណាបងនេះអរគុណបងអរគុណអូអ៊ំអូនកំថត